ដំណឹងកាន់តែក្រៅហើយប្រិមិត្តស្ថាប័ន WMO របស់ថៃមិនត្រឹមតែប្រកាសដកខ្សែក្រវ៉ាត់ពីកីឡាករ Thiago វិញទេថែមទាំងមិនទាន់បានទូទាត់ថ្លៃខ្លួនដែលកីឡាករ Thiago ទៅប្រកួតនៅកម្មវិធី WMO នោះឡើយបងប្អូនអ្នកដែលស្នេហាវិស័យប្រដាល់គុណខ្មែរក៏ដូចជា fan របស់កីឡាករ Thiago ក៏កំពុងសម្ដែងការហួសចិត្តក្រោយពេលដែលបានលេចឮព័ត៌មានថាសហព័ន្ធ WMO របស់ថៃបានប្រកាសដកខ្សែក្រវ៉ាត់ពីកីឡាករ Thiago ក្នុងករណីបើកីឡាកររូបនេះមិនធ្វើតាមលក្ខខណ្ឌដែលខ្លួនបានដាក់ឲ្យនោះដោយយើងដឹងថាកីឡាករ Thiago បានយកឈ្នះទៅលើកីឡាករសញ្ជាតិអង់គ្លេសនៅក្នុងកម្មវិធី Apex Fury នៅឯប្រទេសអាល្លឺម៉ង់នោះកីឡាករ Thiago បានលើកឡើងថាគុណខ្មែរដោយប្រើក្បាច់កែងដ៏មានប្រសិទ្ធភាពរបស់ខ្លួនដែលកីឡាកររូបនេះបានលើកឡើងថាបានហាត់រៀនពីគុណខ្មែរហើយក្បាច់មួយនេះគឺលោកទទួលបានពីលោកគ្រូសេនប៊ុនធីនដែលជាអ្នកប្រដាល់ជើងចាស់មួយរូបដ៏មានប្រជាប្រិយភាពផងដែរយ៉ាងណាមិញក្រោយពីកីឡាករ Thiago បានលើកឡើងបែបនេះយើងឃើញថាមានព័ត៌មានថៃជាច្រើនបានផ្សព្វផ្សាយថាស្ថាប័ន WMO របស់ថៃមិនពេញចិត្តចំពោះការលើកឡើងរបស់កីឡាករ Thiago នោះឡើយហើយស្ថាប័នមួយនេះបានប្រមាណថានឹងដកយកខ្សែក្រវ៉ាត់ដែល Thiago បានឈ្នះកាលពីពេលថ្មីៗមិនត្រឹមតែប៉ុណ្ណោះព័ត៌មានថ្មីៗទាក់ទងទៅនឹងតម្លៃខ្លួនរបស់កីឡាករ Thiagoដែលបានទៅចូលរួមប្រកួតនៅកម្មវិធីដណ្ដើមខ្សែក្រវ៉ាត់ពិភពលោកនៅប្រទេសអាល្លឺម៉ង់នោះក៏មិនទាន់ទទួលបានថវិកាតម្លៃខ្លួនផងដែរដោយយើងដឹងថាការប្រកួតធ្វើឡើងតាំងពីថ្ងៃទី1ខែមេសាដែលគិតមកដល់ថ្ងៃនេះគឺមានរយៈពេល4ថ្ងៃទៅហើយហើយកាលពីពេលថ្មីៗនេះយើងឃើញថាកីឡាករ Thiago ក៏បានធ្វើដំណើរមកកាន់ប្រទេសកម្ពុជាវិញផងហើយដែរ Facebook ជាច្រើននៅលើបណ្ដាញសង្គមបានផ្សព្វផ្សាយថាភ្នាក់ងារដ៏ជិតស្និទ្ធរបស់ Thiago បានលើកឡើងថាមកទល់ពេលនេះស្ថាប័ន WMO នៅតែមិនទាន់ទូទាត់ថ្លៃខ្លួនឲ្យកីឡាករ Thiago នៅឡើយទេខណៈដែលទីភ្នាក់ងារដ៏ដែលបញ្ជាក់ថាមិនរំពឹងថានឹងទទួលបានការទូទាត់នោះឡើយប្រិយមិត្តអ្នកដែលតែងតែគាំទ្រវិស័យកីឡាក៏ដូចជា fan របស់កីឡាករ Thiago ឮព័ត៌មាននេះហើយគិតបែបណាដែរស្ថាប័នមួយនេះដូចជាធ្វើហួសហេតុពេកហើយចំពោះកីឡាករ Thiago ដែលរូបគេខិតខំព្យាយាមវឹកហាត់និងធ្វើដំណើរយ៉ាងឆ្ងាយទៅចូលរួមប្រកួតដោយទទួលបានជ័យជំនះគឺកើតឡើងពីការខិតខំប្រឹងប្រែងយ៉ាងអស់ពីសមត្ថភាពទទួលបានជ័យជំនះហើយត្រូវរងសម្ពាធក៏ដូចជាការគំរាមកំហែងដកយកខ្សែក្រវ៉ាត់ដែលខ្លួនបានឈ្នះទៅវិញហើយមិនត្រឹមតែប៉ុណ្ណោះកីឡាកររូបនេះក៏មិនទាន់ទទួលបានតម្លៃខ្លួនផងដែរនេះគឺជារឿងមួយដែលគួរឲ្យអស់សំណើចហេតុនេះហើយសូមបងប្អូនអ្នកគាំទ្រកីឡាករ Thiago ផ្ទាល់ក៏ដូចជាអ្នកគាំទ្រវិស័យប្រដាល់គុណខ្មែរចូលរួមសារនិងចែករំលែកម្នាក់មួយម៉ាត់ផងដើម្បីឲ្យស្ថាប័នមួយនេះមើលឃើញនិងដឹងអំពីកំហុសឆ្គងដែលខ្លួនបានធ្វើមកលើកម្ពុជាកាលពីពេលកន្លងទៅក៏ដូចជាកីឡាករ Thiago កាលពីពេលថ្មីៗនេះដែរពីព្រោះថាដោយគ្រាន់តែកីឡាកររូបនេះបង្ហាញពីការស្រឡាញ់និងគាំទ្រដល់គុណខ្មែរក៏ត្រូវរងសម្ពាធម្ដងហើយម្ដងទៀតពីសំណាក់សហព័ន្ធកីឡាថៃក៏ដូចជាប្រជាជនថៃទាំងមូល